ម្ចាស់ភិសីផ្សារពោកន្លែងបានទម្លាយរឿងលោកកៅពិសីចវៃស្រុកមេសាងវោះដីភិសីផ្សារដែលជាកម្មសិទ្ធិរបស់លោកស្រីម៉ែនស្រីមុំដែលបានទទួលអាជ្ញាប័ណ្ណពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវបានចវៃស្រុកមេសាងវោះវែងឲ្យអាជីវករចំនួន8តូបដែលជាបពួករបស់ខ្លួនទាំងបំពេញហាងលក់ម៉ូតូហូមសុខហេងទទួលទិញលក់ម៉ូតូគ្រប់ប្រភេទនិងមានសេវាកម្មបងរំលូរហ័សទាន់ចិត្តដោយលក្ខខណ្ឌងាយព័ត៌មានលម្អិតតាមរយៈលេខទូរស័ព្ទ070 32 24 94និង017 50 56 63ទំនុកចិត្តមាននៅទីនេះនៅរសៀលថ្ងៃទី19ខែកញ្ញាឆ្នាំ2019នេះម្ចាស់វិនិយោគផ្សារពោកន្លែងដែលទទួលអាជ្ញាប័ណ្ណពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានអនុញ្ញាតឲ្យលោកស្រីម៉ែនស្រីមុំដែលជាម្ចាស់វិនិយោគដើម្បីរៀបចំហេដ្ឋារចនាសម្ព័ន្ធនិងអភិវឌ្ឍផ្សារប្រមូលភាសីឥឡូវត្រូវបានលោកកៅពិសីអភិបាលស្រុកហ៊ានអាកាត់ចុះវោះវែងដីភាសីទៅឲ្យអាជីវករចំនួន8តូបដោយគ្មានការអនុញ្ញាតពីម្ចាស់វិនិយោគធ្វើឲ្យម្ចាស់អ្នកវិនិយោគមានការលំបាកយ៉ាងខ្លាំងដោយលោកកៅពិសីយកតួនាទីនិងអំណាចមកគៀបសង្កត់លើលោកស្រីដែលជាម្ចាស់ភាសីបើតាមការលើកឡើងពីលោកស្រីម៉ែនស្រីមុំដែលជាម្ចាស់ភាសីបានឲ្យដឹងថាដីដែលរដ្ឋវិនិយោគឲ្យតម្រូវឲ្យចាក់សាបខាងមុខផ្សារមានទំហំបណ្ដោយ27ម៉ែត្រទទឹង15ម៉ែត្រនិងសង់ស្នាក់ការតែបច្ចុប្បន្ននេះត្រូវបានអាជីវកររំលោភយកដីពីមុខផ្សារជាកម្មសិទ្ធិរបស់លោកស្រីអស់ចំនួនពាក់កណ្ដាលទាំងបំពេញដោយមានការសម្រេចពីលោកកៅពិសីចវៃស្រុកមេសាងធ្វើឲ្យលោកស្រីមានផលវិបាកយ៉ាងខ្លាំងពាក់ព័ន្ធនឹងការលើកឡើងខាងលើលោកស្រីម៉ែនស្រីមុំបានដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តព្រៃវែងដើម្បីរកយុត្តិធម៌ជូនលោកស្រីមកដល់ពេលនេះតុលាការមិនទាន់ចេញសេចក្តីសម្រេចនៅឡើយលោកស្រីស្នើឲ្យក្រសួងពាក់ព័ន្ធជួយរកដំណោះស្រាយជូនលោកស្រីផងចំណែកអាជីវករចំនួន8តូបបានអះអាងថាពួកគាត់អាស្រ័យផលលក់ដូរនៅលើដីខាងលើ20ទៅ30ឆ្នាំមកហើយដូច្នេះហើយពួកគាត់មិនចេញដាច់ខាតហើយបានចោទប្រកាន់លោកស្រីម៉ាន់ស្រីមុំថាបានបំពេញទៅលើពួកគាត់ពាក់ព័ន្ធនឹងការលើកឡើងរបស់អាជីវករខាងលើលោកស្រីម៉ែនស្រីមុំម្ចាស់ភាសីផ្សារពោកន្លែងបានប្រាប់ថាផ្សារនេះបានដាក់ឲ្យលក់ចាប់តាំងពីឆ្នាំ2002មករហូតមកដល់បច្ចុប្បន្ននេះមានចំនួនត្រឹមតែ17ឆ្នាំប៉ុណ្ណោះតើហេតុអ្វីបានជាពួកគាត់បានអះអាងថាបានលក់20ទៅ30ឆ្នាំការលើកឡើងរបស់ពួកគាត់នេះវាមិនពិតទេហើយជាក់ស្ដែងគេហទំព័រ PIN បានសួរទៅអាជីវករខាងលើពួកគាត់បានអះអាងថាកន្លែងពួកគាត់លក់គ្មានឯកសារអ្វីទេគ្រាន់តែពួកគាត់លើកឡើងថាពួកគាត់លក់យូរឆ្នាំតែប៉ុណ្ណោះលោកស្រីម៉ែនស្រីមុំបានលើកឡើងទាំងបារម្ភថាបើពួកគាត់នាំគ្នាបំពេញយកយ៉ាងអនាធិបតេយ្យយ៉ាងហ្នឹងពេលរដ្ឋត្រូវការដកយកវិញតើគាត់មានដីឯណាជូនរដ្ឋមិនត្រឹមតែប៉ុណ្ណោះលោកស្រីម៉ែនស្រីមុំបានបញ្ជាក់ថាក្នុងនោះក៏មានតោប្រពន្ធលោកអៀមមករាប្រធានយោធាស្រុកអតីតអ្នកកាប់ជ្រូកដែលតែងឈ្មោះគេដើម្បីចូលក្របខណ្ឌហើយកាងអាជីវករផងដែរពាក់ព័ន្ធនឹងការចោទប្រកាន់ខាងលើ PIN មិនអាចសុំការបកស្រាយពីលោកអៀមមករាបាននៅឡើយទេព្រោះមិនមានលេខទូរស័ព្ទទំនាក់ទំនងចំណែកលោកកៅពិសីអភិបាលស្រុកបានបកស្រាយថាការវោហវែងទៅឲ្យអាជីវករចំនួន8តូបព្រោះពួកគាត់លក់ដូរនៅទីនោះយូរណាស់មកហើយទើបលោកបានសម្រេចវោហវែងឲ្យតែម្ដងដោយមិនបានសួរភាគីម្ចាស់ភាសីសូម្បីតែមួយម៉ាត់លោកកៅពិសីបានបន្តថាអាជីវករបានប្តឹងទៅតុលាការហើយតុលាការក៏បានចេញសេចក្តីសម្រេចមកដែរហើយលោកថាដីកាសម្រេចនៅអាជីវករពេលដែលទៅសួរអាជីវករពួកគាត់ឆ្លើយថាពុំមានសារដីកាពីតុលាការណាឡើយនេះបញ្ជាក់ឲ្យឃើញថាលោកកៅពិសីបកស្រាយដោយមិនមានការពិតឡើយការចេញផ្សាយខាងលើ PIN ស្វាគមន៍រកការបកស្រាយរាល់ម៉ោងធ្វើការម៉ូតូហនសុខហេងមានសេវាកម្មបងរំលូម៉ូតូគ្រប់ប្រភេទមានទាំងថ្មីនិងមួយទឹកសេវាកម្មរហ័សទាន់ចិត្តត្រឹមតែមួយថ្ងៃប៉ុណ្ណោះលោកអ្នកនឹងបានម៉ូតូថ្មីភ្លាមៗឯកសារងាយៗដូចជាសៀវភៅគ្រួសារសម្បត្តិកំណើតឬអត្តសញ្ញាណប័ណ្ណការធ្វើការនិងចុងសញ្ញាបើកប្រាក់ខែមិនបាច់មានអ្នកធានាមិនត្រូវការប្រកក់គ្មានលុយ1ដុល្លារក៏អាចទិញបានដែរអាស័យដ្ឋានផ្សារដីថ្មីបឹងក្រពើឬទូរស័ព្ទលេខ0978851409និង017 50 56និង63ទំនុកចិត្តមាននៅ